រាម៉ែបានទៅមើលកូនគេឲ្យហើយហើយចាំថ្ងៃណាកូនទំនេរកូនទៅជាមួយម៉ែម៉ែទៅខ្ញុំណែឯងពីរនាក់អាគួរតែចង់ឆ្នាំនឹងយកកូនទៅព្រោះថាឯងទាំងពីរនាក់ហ្នឹងរៀបការយូរហើយអញ្ចឹងគិតគូរយកកូនយកអីទៅហើយអារឿងតូបរឿងអីរស់ស៊ីហ្នឹងម៉ែបានទៅសួរគេឲ្យអស់ហើយតូបគេហ្នឹងទីតាំងល្អខ្លាំងណាកូនតែគ្រាន់ថាតម្លៃវារៀងថ្លៃបន្តិចតែបើសិនជាយើងយកបានមកវាល្អព្រោះថាវានៅក្នុងផ្សារមានភ្ញៀវចិញ្ចោច្រើនអញ្ចឹងហើយយើងលក់ដាច់ខ្លាំងហើយកូនចាម៉ែហេឯងត្រូវតែរៀនគូបន្ថែមវាណងៃធម្មតាធុញសងប់ហើយហើយតាមរៀនគូស្អីទៀតអូយហិតតែធុញទៀតម៉ែខ្ញុំមិនមែនដូចបងរាយក្នុងរាយចាំតែតាមតម្លៃរហូតណាណែបាត់មាត់របស់ឯងហើយឯងស្ដាប់យើងណាដឹងតែម្យ៉ាងគឺឯងត្រូវតែរៀនគូបន្ថែមលឺអត់មើលឈឺមកអឺយូយឯងបិទមាត់របស់ឯងណាដោយសារតែឈឺហ្នឹងហើយស្ដាប់យើងហើយមើលមុខយើងឲ្យច្បាស់ណាចាប់ពីពេលហ្នឹងតទៅឯងត្រូវផ្ដោតរៀនមួយមុខគាត់ឲ្យពូកែម៉ោង12ម៉ោង1ម៉ោង2ឯងត្រូវតែរៀនគូរូបហើយគីមីឮអេស្ដាប់ឲ្យច្បាស់ណាហើយរៀនឲ្យពូកែហើយឯងត្រូវតែប្រឡងប៉ែតឲ្យជាប់ឲ្យយើងឮទេអារៀលខ្ញុំមកយានទេឯងទៅតារៀនមនុស្សស្រីរងមមតែងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូល្អអាក្រង់មិនដែលបាត់មុខទៅណាមើលរំមើលថែរសាគុណគឺជាអ្នកម្ម្នាក់ដ៏អង្ចាប្រដៅបកកតិប្រកសេរីមកយំឲ្យគុណអូមនុស្សឲ្យរងមមតាំងតែធ្វើជាគំរូបង្ហាញភាពតស៊ូនៅក្បែរខ្ញុំក្រុមស្ថានភាពទូល្អអាក្រង់មិនដែលបាត់មុខទៅណាI'm not.
ៃទៅគេនឹងតើអញដាំពុះនៅក្រៅហើយមិនទៅផឹកហ៎មិនបានចូលចិត្តមកផឹករបស់លូនរបស់ដូនអញ្ចឹងហ៥ផឹកមិនអស់គោះទុកចោលចេះចេះចេះឥឡូវមកគោះមួយទៀតអញសួរទៅហាញ់កូនសថៃគេអីអារៀងងាប់ហើយរបស់ឡើងពេញតូបហើយផឹកមួយខ្លះធូនមែនម៉ែវាខាតទេប៉ុន្តែដើមអញគេចង់អលាយហីវាវាកាប់ណាស់ហ្នឹងដោយសារតែឯងគោះចេះចេះចេះផឹកទៀតចេះគិតហ្នឹងហើយឯងឈរឯដៃឯជើងដល់ណាទៀតហើយមកឆាប់ទៅរីវាបានលឿនលឿនទៅយីអានេះគោះមិនឆប់ណែអីវ៉ាអីវ៉ាណាដាក់ឲ្យព្រមព្រមបន្តិចទៅដាក់ខ្លាំងខ្លាំងនៅបាយពីខោវាខាតអស់ហើយដឹងដឹងថាវាខាតប្រហែលណាអត់ដាក់ខ្លាំងខ្លាំងហ្នឹងយីចាក់ធ្វើអីខ្លំដៃខ្លំអីសោះចឹងអ៊ុយហៃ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 ណាស់ទៀតហ្នឹងណែណែណែអញកាត់ប្រាក់ថ្ងៃហៃរាល់ថ្ងៃហ្នឹងអញកាត់ថ្ងៃហៃហៃហៃផឹកស្អាតអត់ឈប់ទេមែនជិះជ្រុចជិះជ្រុចហ្នឹងឯងរបស់លូនរបស់ដោអត់អូបាយលុយមួយថ្ងៃតែ 15,000 ទៅមិនកាត់ទៀតបាត់បាត់មាត់របស់ហៃភ្លាមហៃឈប់ទៅរៀនភ្លាមតអារៀលហៃទៅសាលារៀនក៏ស្ទីពេលមករៀនលឿនតចេញពីមុខពីមាត់អញបាត់បាត់ទៅចេញទៅនេះហើយពីកណ្ដុងទឹកសុទ្ធចឹងហ្នឹងហើយហើយរៀងទៀតហើយរ៉ារ៉ាមកណែទិញមកកូនបានមកអើនៅផ្ទះមើលតោបមើលលុយមើលកាក់ហើយបើសិនជារៀលវាមកញ៉ៃញ៉ៃហើយវាមកយកអីមកធ្វើអីកុំភ្លេចប្រាប់ម៉ែលឺអត់ម៉ែចាត់ការវាចេញម្ដងណែមើលតោបអីស្របួរម៉ៃអាដើរធ្វើការនៅណាម៉ៃណោនៅក្នុងកន្ត្រកអត់ទៅយកទៅបាទម៉ៃម៉ៃអីម៉ៃលើកអាចសុំញោមអត់ណែអាចសុំហើយណាអញដាក់នៅទូហ្នឹងបំដាក់ទូអញយកទៅដាក់នៅណាណែអញអត់ទៅហើយអញរៀបចំឲ្យអស់ហើយមកចម្រាញ់សួរអញតដែរតដែរទៀតយីអានេះបាទអានសិនម៉ែមកហូបឲ្យរៀបចំហើយហើយពេលតរៀនកុំភ្លេចយ៉ាងទៅតែភ្លេចយ៉ាងទៅត្រូវរបស់អញណាម៉ែខ្ញុំទី12ណាធុតដូចខ្ញុំរៀនបាត់ធំហ្នឹងយកទៅខ្មាស់គេណែបងឯងគេមានប្រពន្ធហើយគេទៅធ្វើការឲ្យអញចង់បាយគេគេនៅយកទៅរាល់ថ្ងៃនេះហើយត្រឹមហែងគាត់សោះសាលាអញឲ្យយកបាយប្រពន្ធហ្នឹងហែងយកទៅទោះរាល់ថ្ងៃហ្នឹងហែងអានទៅលុយអានទៅលុយហែងរស់លុយចូលផ្ទះបានប្រមាណណាបាយមួយចានលើណាបាទយីអានេះគោបាយមួយចានហ្នឹងឡើយឯងក
ខ្ញុំអត់ឲ្យទេហើយវ៉ាន់លើកមុនអត់តន់គិតលុយឲ្យខ្ញុំផងឥឡូវខ្ញុំឲ្យទីមិនកើតអាលុយសាមុននឹងគិតថាខ្ញុំឲ្យទេតែត្រូវឲ្យកូនឥឡូវម៉ែរ៉ាយឲ្យខ្ញុំសិនទៅណាបាត់អោខ្ញុំបានអីយកទៅលក់ហើយអត់អីគេទៅនោះខ្ញុំអត់ដឹងទេតែរកអីលក់បានក៏ត្រូវម្ដងណាខ្ញុំធុកទុកយកឲ្យហីណែខ្ញុំប្រាប់ណាតោះតែលុយដល់ដៃបាទខ្ញុំឲ្យវ៉ាន់ដល់ដៃដូចគ្នាខ្ញុំមកកាប់តាមច្រើនខ្លាំងណានេះខ្ញុំមកថ្ងៃហ្នឹងត្រូវតែជំរះមុខចេញតែម្ដងខ្ញុំប្រាប់ណាមកលូនក្រាបលូនក្រាបសុំវោពេលដែលបានវ៉ាន់យកទៅលុយឲ្យឯងទៅទៀលុយឡើងដល់ផ្ទះហើយដឹងប្រាប់ថាម៉េចអត់មានលុយឲ្យមានលុយឯណាឲ្យហ្នឹងយីឯងក៏សំដីលុយម៉ែម៉ែណាឲ្យសិនមកម៉ែអេខ្ញុំប្រាប់ថាដល់ទៅអត់ហើយហើយកុំស្មានថាខ្ញុំអត់ដឹងឲ្យសោះណាខ្ញុំសួរថាលុយឲ្យវ៉ាន់ឲ្យបានលុយយកទៅណាបានជាប្រវត្តិដើមខ្ញុំសោះអញ្ចឹងខ្ញុំទៅសុំឲ្យវ៉ាន់គេបានយកមនុស្សមែនតាំងនេះអេពួកដៃហើយរៀបឲ្យវ៉ាន់លឿនលឿនបើអញដឹងមកទេបញ្ញាបាត់អីគេណារៀរៀមានណាអេហើយទៅតាមហារៀតិចមើលប្រាប់វាថា5នាទីទៀតឲ្យវាមកដល់បើវាមិនដល់ខ្វៃវាហ្មងយីមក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 ណែហើយម៉ោងម៉ានហើយទេហើយអត់មានម៉ោងមើលទេមែនម៉ោង7ហ្នឹងហើយហើយចាឲ្យចូលរៀនម៉ោងម៉ានបានឯងថាម៉ោង7ស្មើហ្នឹងគឺម៉ោង7ហ្នឹងហើយខ្ញុំប្រាប់ម៉ែថាខ្ញុំចង់ដូរសាលាចង់ទៅសាលាឯកជនហ្នឹងណាវាស្រួលជាងណែអរិយសាលាឯកជនសាលារដ្ឋស្អីស្រួលបបាវាសំខាន់ណាស់បើឯងឆ្លាតឯងរៀនសាលាណាក៏ឆ្លាតដែរបើឯងល្ងងងោរៀនងាប់ទៀតក៏វាចេះដែរយីខ្ញុំទៅសាលាហ្នឹងតែខ្ញុំសុំ200,000ឯងសុំ200,000ចេះតែគេឯងយកទៅទិញលបអត់ប្រយោជន៍ដូចលឹកមុនទៀតហើយមែនហ៎ហើយរៀនអីផ្សេងអត់បានទេណាហើយត្រូវតែរៀនប៉ែហើយត្រូវតែប្រឡងប៉ែយីអូអីអានខ្ញុំខ្លាញ់ហើយណែហើយណារៀនមកជាគេខ្លះហ៎ខ្មែរនឹងកណាត់អរិយហើយសាសាលារបៀបម៉េចហ៎ឯងសាសាលារបៀបម៉េចមិនសើម៉េចណាឯងចូលសាលារៀនអត់អញអត់ដឹងថាអញសួរហើយឯងឆ្លើយជាមួយអញនឹងបានអីថាម៉េចទេហើយរៀនឯហ្នឹងជីវៈឯងសិលធម៌នេះកុំប្រាប់អញថាមិនសើម៉េចហាក់បានចូលសាលារៀនឯងសោះអារៀលហ៎ហ៎ទៅសាលាឯងម៉ែហើយទៅរៀនណាឯងទៅចូលសាលាបើឯងទៅរៀនហាក់ចូលស្រាច់ទៅវ៉ែទៅងាត់នៅសាលាអារៀលឯងឯងឯងចាំមើលថាអញទៅឬក៏អត់ឯងយីColagen ស្បែកតឹងណែនភ្លឺបត់រលោងតាមបែបធម្មជាតិអូគូឡេនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមមតាំងតែធ្វើជាគំរូបង្ហាញភាពតអ្នកក៏បានអញអ្នកកោបឯងមកម៉ែអញមកមកនឹងទៅអីម៉ែគឺមកមើលកូនមករៀនកិច្ចសាលាហ្នឹងអញប្រាប់ឯងថាម៉េចហ៎ប្រាប់ឯងថាម៉េចអញប្រាប់ឯងថាម៉េចអញប្រាប់ថាឯងឲ្យហែងមករៀនមិនបានហែងកិច្ចមកលេងអាឈូតឡាត់ហ្នឹងអញ្ចឹងហ៎រៀនបើចាំមើលវិញម៉េចជីជីម៉ែជីជីជីហែងថាងក់មែនហ៎កូនទីថ្ងៃអញសួរថាឯងចង់ងក់ខ្លាំងណាស់មែនហ៎ហែងហែងហែងហ
ឯងទៅផ្ទះឯងងាប់មិនខានទេណាអាគ្រាលឯងចាំមើលល្ងាចឯងទៅផ្ទះឯងម៉ាក់អាកូនចង្រៃនេះហើយចង់ខាត់ពេលម៉ែហើយជុំឯងទៅតាមហើយឯងងាប់អារឯងហើយយីអា69នេះឯងតាម3ថ្ងៃអត់ចេញតែចេញអាងាចមិញនេះមកចាក់បោកវិញមើល96មើលចាំមកដល់តូបហ្មងត្រូវតែមកដល់តូបហើយពីព្រោះថាខ្ញុំនៅផ្ទះខ្ញុំអត់មានការងារធ្វើហើយខ្ញុំជិះម៉ូតូមកផ្ទះនេះឯងរាល់ថ្ងៃនេះរឿងលុយមែនចាខ្ញុំសុំពជាពេលបន្តិចណាចាជាពេលណាអើចាចាចាំធ្វើចាំទៅអវ័នខ្ញុំលក់សិនចាណាបាច់លក់បាច់ដោស្អីទេឯងបានមកខ្ញុំខ្ញុំត្រូវយកទៅវិញអញ្ចឹងហើយជាពាក់លុយខ្ញុំសិនយ៉ាងឯនេះឯនោះអត់ទៅសងខ្ញុំសោះខ្ញុំអត់យល់ហ្មងខ្ញុំអត់ខ្វល់ថាអ្នកឯងលក់យកលុយទៅធ្វើអីខ្ញុំខ្វល់ថាឯវ៉ាន់ហ្នឹងវ៉ាន់របស់ខ្ញុំលុយបាញ់ខ្ញុំត្រូវយកទៅវិញណៃចៃមកខ្លាំងនេះសបើមែនប្រយ័ត្នចុះប៉ណ្ដឹងប៉ូលីសទៅណាប៉ណ្ដឹងប៉ូលីសថាចៃឯងមកលួចឯវ៉ាន់តែខ្ញុំអើទៅប៉ណ្ដឹងឲ្យលឿនបន្តិចទៅប៉ណ្ដឹងឲ្យលឿនបន្តិចទៅប៉ណ្ដឹងប្រយ័ត្នខ្ញុំប៉ណ្ដឹងអ្នកឯងចាប់អ្នកឯងដាក់គុកមុនអ្នកឯងទៅប៉ណ្ដឹងខ្ញុំទៀតណាឯវ៉ាន់របស់ខ្ញុំយកមកព្រុកដឹកព្រុកដៃមានដែរកាត់លុយកាត់កាឲ្យខ្ញុំខ្លះហ៎ហ៎ខ្ញុំអត់យកមកពួកអ្នកឯងទេពីព្រោះពួកអ្នកឯងមិនដែរយកមកខ្ញុំទេមិនបាននិយាយឆ្លើយអញ្ចឹងចែសុំពជាពេលទេចែណាខ្ញុំនឹងហៅលុយសងចែវិញចែណាបាច់ពជាពេលឲ្យបាច់បញ្ញាស្អីទេចាប់ពីថ្ងៃស្អែកទៅខ្ញុំឲ្យកូនរបស់ខ្ញុំមកយករាល់ថ្ងៃមួយថ្ងៃ50,000អ្នកឯងទៅតែមាន50,000នឹងឲ្យខ្ញុំហើយរបស់ខ្ញុំខ្ញុំត្រូវយកទៅវិញខ្ញុំអត់កុកឲ្យអ្នកឯងទេចែ50,000ច្រើនណាខ្ញុំមានលុយណាឲ្យមួយថ្ងៃ50,000ច្រើនណាស់ណាចែបាទអ្នកឯងដឹងតាំងពីដំបូងថាមួយថ្ងៃ50,000ច្រើនណាស់អ្នកឯងរកលុយបានមិនក៏មិនຕົកឲ្យខ្ញុំអ្នកឯងយកទៅលេងល្បែងទេម៉េចបានអ្នកឯងយកទៅលេងល្បែងអស់អ្នកឯងកុំគិតថាខ្ញុំមិនដឹងថាអ្នកឯងធ្វើស្អីលេងអីអីសោះគ្រាន់តែខ្ញុំមកខ្វល់ទេពីព្រោះរឿងគ្រួសាររបស់គេតែឥឡូវវ៉ាន់របស់ខ្ញុំខ្ញុំត្រូវយកទៅវិញបាទខ្ញុំខ្ញុំត្រូវយកទៅវិញមួយក៏មិនຕົកដែរអូចាចាខ្ញុំសុំអូចាណាបើចាឯងយកទៅខ្ញុំមានវ៉ាន់ណាលក់ឲ្យលុយចាឯងចាបាច់លក់មិនបាច់អីទេមិនបាច់លក់មិនបាច់អីទេចាទុកទុកពីកេះចាពីកេះខ្ញុំមិនទុកឯងដៃចាទុកចាំបាច់ហើយម៉ែវាគ្មានស្អីទេថ្ងៃក្រោយចាំទុកឈប់ជឿពួកវាទៀតណែពួកដៃទៅលើកឯវ៉ាន់យកមកទុកនៅម៉ូតូThank you.
ម៉ែនេះតាក់តែម៉ែជួបអរិយឡោះម៉ែជួបវារងថ្ងៃហ្នឹងហើយជួបវានៅកន្លែងតដែលហ្នឹងវាណាក្បាលរឹងខ្លាំងអាម៉ែនិយាយស្ដីបដៅអីវាបន្តិចវាស្ដាប់ហើយវាមិនដូចឯងណារ៉ាដឹករឿងវាពេលណាក្តៅក្រហាយពេលហ្នឹងហ្មងតម៉ែខ្ញុំមានរឿងចង់ប្រាប់ចាំໃຫយមករឺមួយក៏ប្រពន្ធឯងនឹងមានកូនបើមានកូនតែមានឯងវាល្អហើយគឺមិនម៉ែរឿងហ្នឹងទេម៉ែបើអញ្ចឹងរឿងស្អីចាំໃຫយឮលឿនមកងាទៅផ្ទះឯងលក់អង្ករវិញប្រពន្ធឯងនៅផ្ទះតែម្នាក់ឯងឯងចុះបើសិនជាគេទិញអង្ករច្រើនណាស់បានអ្នកណាដឹកឲ្យគ្នាខ្មុំខ្សោយស្រាប់ផងទៅអេហើយពេលទៅកុំភ្លេចណាទៅប្រាប់ម៉ួយម៉ែថាទិញសាច់គោ1គីឡូទិញយកសាច់គោផុយអេចាំសិនតំណេឯងទៅមើលប្អូនឯងនៅសាលាផងបើសិនជាវាកិច្ចសាលាឲ្យវាវាយគ្នាតែមកប្រាប់ម៉ែភ្លាមវាគ្មានវាយគ្នាស្អីទេម៉ែអេឈប់សិនបងអេឈប់សិនអីអេមើលឯណាចង្រៃไอ้ชอบไปไอ้ตะหน้าไอ้ตะหน้าโคตรไหนโคตรไหนไปยอมโคตรไหนบ้านยังมาเด้อมองยังมาเด้อไอ้สับไอ้มึงเจ็บมึงเฮ้ยเฮ้ยเจ็บมึงស្បែកតឹងណែនភ្លឺបរិលោតាមបែបធម្មជាតិអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមួងតែងតែធ្វើជាគំរូបង្ហាញភាពម៉ែអរិយវាយគ្នាម៉ែស្អីគេអរិយវាយគ្នាម៉ែណៃម៉ែឥឡូវគេចាក់វាទៅប៉ោះបាត់ហើយអាចង្រៃរៀលហើយចាំតោមដល់ហ្នឹងហើយម៉ែតែចិត្តការវាចេញម្ដងម៉ាក់កូនចង្រៃខ្ញុំរឿងរត់ដល់បានមើលលុយមើលកែលុយអូយឈឺបងអារៀលប្លែងៗខ្ញុំមកម្លេះម៉ែខ្ញុំមកអូយអីចៃអូយអូយអូយអាប់ដៃអូយអូយពេលបងចេញមកពេលបងអាពេលឡើងកូនខ្ញុំនៅសុខវាណាកូនចៃឯងមកវាយកូនខ្ញុំហ្មងដាច់ខាត់ខ្ញុំត្រូវតែយកវាចូលគុកអីវាមិនដែរសុកសុកខ្ញុំទៅវាយវាឯងមកវាឌឺខ្ញុំហ្មងវាថាខ្ញុំជើងដូចឈួតខ្ញុំវាយវាហេកហកកូនរបស់យើងខ្ញុំប្រាប់ទៅជិះពីអូណាស់មិនដាច់ចេះរ៉ោរឿងអ្នកណាទេមានតែឯងហ្នឹងហើយរ៉ោរឿងឲ្យវាយកូនយើងទៀតណាក្មេងម៉ាៗនឹងទៅតែដាក់គុកម្ដងបានតែរៀងទុកណាស់មកចិត្តទៀតគេចិត្តទៀតឯងឯងមិញធ្វើដូចកូនមិញអញវាល្អអញ្ចឹងវាបាត់មាត់របស់ឯងភ្លាមណាអារៀលបាត់មាត់មិនចាំបាច់យកវាតែគុកចូលគុកចូលប៉ោះប៉លីសអីឯងខ
ខ្ញុំឲ្យលុយអ្នកឯងហើយចាប់ត្រឹមហ្នឹងក៏បានដែរកុំឲ្យរឿងហ្នឹងវាវែងឆ្ងាយមិនបានដាច់ខាតខ្ញុំមិនទៅចាប់ត្រឹមលុយហ្នឹងឯងដាច់ខាតត្រូវទៅយកវាដាក់គុកឲ្យបានអើអញ្ចឹងណាសងបំណុលយើងឲ្យអស់មកច្បាស់ហើយខ្ញុំប្រហែលឃ្លៀឲ្យយើងឲ្យអស់មកហ៎ឃ្លៀសិនមកចាំនិយាយគ្នាទៀតឥឡូវមិនណាចៃរឿងពីរផ្សេងគ្នាមិនយកចៃយកគ្នាអញ្ចឹងអើដោយសារតែយើងគិតថារឿងពីរផ្សេងគ្នាណាបានខ្ញុំថាយកលុយមកសងខ្ញុំមកឲ្យមកហើយចង់យកបាកូនខ្ញុំនឹងយកតាណាក៏យកទៅចាប់លុយយើងឲ្យច្រើនសឹងស្លាប់ទៅហើយណាកុំមកធ្វើច្រាក់លុយអើយកវាទៅបោះទៅនឹងបាទៅជួបប៉ូលីសអង្គុយទល់មុខប៉ូលីសនឹងសួរថាអ្នកឯងនេះសងលុយខ្ញុំបិទប្រកាសថ្ងៃណាហ៎ឥឡូវទៅប៉ូលីសទៀតអត់ឡើយមកចៃហ៎ទៅអត់អើមិនទៅក៏បានដែរមិនទៅចៃនេះមើលចេះបដៅកូនខ្លះផងហើយនៅមានទៀតសងជំងឺចិត្តកូនខ្ញុំផងច្រើនច្រើនកុំភ័យខ្ញុំឲ្យអ្នកឯង400,000ថ្លៃក្បាលវាបាយនឹងយកតដេចិត្តហើយណាអាលុយការ3ខែនឹងខ្ញុំឲ្យអ្នកឯងទៀតប៉ុណ្ណឹងស្កប់ស្កល់នៅហ៎អាប៉ណ្ណឹងក៏បានដែរខ្ញុំប្រាប់ឲ្យយកសារយល់ណាយល់យល់យល់ពាក់ផ្នល់គេរំកោសឲ្យយល់អុយអុយបែអុយអុយយល់មែនអុយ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 មែនមែនមិញមិញមកញ៉ាំប៉ះវិញមិញទៅទៅម៉ែខ្ញុំហ៎អញឯងប៉ះហ្នឹងម៉ែមិញជួយអូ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 យឈឺហ៎ឈឺឈឺហើយឈឺមែនឈឺឈឺបាទឈឺឈឺឈឺហ៎ទៅបងឈឺអញ្ចឹងហ្នឹងមិនហែងទៅបែកគ្នាហ្នឹងហ៎ហែងឯងចង់ងាប់មែនកូនជាក្រៃមិនសាប់ញុំសិនសាប់ញុំសិនសាប់ញុំសិនម៉េចមែនទៅទុកខ្ញុំទៅវាយវាឯងតែសារវាថាខ្ញុំជ្រឹងដូចឈួតលេងកតាដូចឡំវាមើងងាយខ្ញុំបានតែវាត្រូវមើងងាយអាជីពខ្ញុំហ្មងម៉ែហើយវានិយាយចឹងខុសមែនណាម៉ែអាជីពឯងឈឺម៉ែឈឺឯងថាអើយហែងទៅរៀនហែងថាហែងគិតសាលាហ៎ហែងទៅលេងអាវិតាឈួតឡំទៅស្អីអឺឈឺម៉ែឈឺហែងចង់ងាប់មែនចឹងចឹងអញអាក៏អញហែងឈឺបាត់ទៅផ្ទះហ្នឹងអារៀនហ្នឹងអញងាប់ទៅឡំមកឯងហ៎ឈឺម៉ែហែងឈឺហ៎ហើយអូនមកវិញហើយឈឺហើយអញបាយហើយអញបាយហើយតាមសម្រួលហើយនឹងអត់ឈឺខ្លួនទេហើយអញបាយតាមសម្រួលអូម៉ែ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 កុំម៉ែធ្វើស្អីហើយហ៎ដូចជាមិនមែនធ្វើរៀនទេម៉ែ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 ហើយកុំប្រាប់អញថាហើយយកលុយអញទាំងអស់ហ្នឹងឯងទៅទិញអាភ្លើងហ្នឹងតាមខ្ញុំវិញម៉ែហើយយកលុយអញទៅទិញភ្លើងហ្នឹងអញទៅបាយកុំម៉ែកុំមកអញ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 រៀលហើយចាំមកអាកូនចម្លៃហើយមកងាងាងាអញឆាប់ឲ្យសភើមកយើងភ្លាមណាដោយសារតែអាសភើហ្នឹងបាទជាឯងមិនខំប្រឹងរៀនសោះសោះឲ្យមកយើងភ្លាមណាទេខ្ញុំមិនឲ្យទេម៉ែយកទៅហែកចោលណារាជួយខ្ញុំផងមកឲ្យវាយខ្ញុំទៀតអារៀលហើយតែភៅនោះគឺឯងឲ្យមកយើងបើសិនជាមិនឲ្យមកយើងទេយើងនឹងវាយឯងណាចាប់ឲ្យលឿនខ្ញុំមិនឲ្យទេណាខ្ញុំផងទៅម៉ែមិនហឿយទេម៉ែសួរតែប្អូនឯងខាត់អីឯងប្អូនរបស់ឯងនេះវាទៅវាយគេបែកក្បាលនៅសាលានេះហើយឥឡូវវាយកលុយទៅទិញអាសភៅឈួតឡប់នេះដល់សារតែអាសភៅហ្នឹងវាគ្មានខំប្រឹងរៀនខំប្រឹងអីឯងម៉ៃទេដែលអង្គនោះខ្ញុំប្រាប់ថាខ្ញុំស្រឡាញ់ភ្លេងខ្ញុំទៅស្រឡាញ់រៀនម៉ៃបខំឲ្យខ្ញុំរៀនឯងទៅតរៀនឯងរៀនតែចាស់ហើយឯងប្រឡងប៉ែតែជាប់នេះឯងមានបាក់គ្រប់ផ្នែកមើលបងរបស់ឯងអត់បងឯងទៅបីពីគេរវល់រត់ទៅឯងក្រោយគេរៀនចេះរៀនប្រកាសឲ្យគេរៀនចាប់ចង់ចាប់តាមទៀតវាមិនតែតែឯងអញ្ចឹងទេម៉ៃ
មកវាឆ្លាញ់ហើយឲ្យវារៀនបណ្ដាលេខភ្លេងបណ្ដាទៅនិយាយទៅបងរ៉ាមិនសមមិនសមឯងឯងមិនអាចរៀនបណ្ដាលឲ្យទៅលេងអាភ្លេងឈួតលប់នឹងបណ្ដាលឯងឯងប្រកាសជារៀនមិនចាប់ចង់ចាប់តាមឯងហើយស្តេរបស់ឯងនឹងប្រកាសជាបែកវ័យនឹងគឺវ័យឯងរៀនឯងត្រូវតែរៀនរៀនប្រឡងពេលឲ្យជាប់ខ្ញុំមករៀនអូខ្ញុំមកឆ្លាញ់ហងអារៀលហើយហ្នឹងហើយហ่าអារៀលទៅហ่าតើតុំមើលមកម៉ែមើលតោះរបស់អាយធ្វើអញ្ចឹងហ្នឹងម៉ែចឹងទៀតហើយចាក់យើងទៅធ្វើស្អីហ៎ម៉ែវានឹងក្មេងអញ្ចឹងឯងវាមិនចេះគិតទេតែបង្ខំវាពេកទៅអីម៉ែតែបង្ខំវាតែបង្ខំវាឲ្យហើយអនាគតវាត្រូវតែដោយឯងអញ្ចឹងវាមិនមែនតែតែអញ្ចឹងឯងបន្តិចទៀតវាត្រូវរៀនប្រឡងពេទ្យប្រឡងអីហ្នឹងម៉េចតើទៅដោសំលៀកបំពាក់ទៅងាមកបាយជុំគ្នាយីមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពក្លូខូឡាជែនស្បែកតឹងណែនភ្លឺបរលោតាមបែបធម្មជាតិអូគូឡេនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកមនុស្សស្រីរងមួមតែងតែធ្វើជាគំរូបង្ហាញភាពនំគ្នាដូចបាយញ៉ាំទៅងាបានតែដេកម៉ែខ្ញុំទិញអាវថ្មីឲ្យម៉ែខ្ញុំទុកក្នុងបន្ទប់ម៉ែមានឃើញអត់តែថ្ងៃក្រោយមិនបាច់ទិញទេទុកលុយហ្នឹងទៅប្រឹងដើមរកស៊ីខ្លួនឯងទៅវាល្អជាងចាហើយតែចាប់តាប់ចំតងស្អីមិនគុំអង្គុយមកហ៎ហើយងាយងើដល់ណាទៀតអ្ហាគេអង្គុយបាយគ្រប់គ្នាមិនអង្គុយចុះមកគេចង់មកគាត់រឿងប៉ុណ្ណឹងសោះក៏លូដែររ៉ាម៉ែបានទៅមើលកូនគេឲ្យហើយហើយចាំថ្ងៃណាកូនទំនេរកូនទៅជាមួយម៉ែម៉ែតែខ្ញុំណែឯងពីរនាក់អាគួរតែចង់ឆ្នាំនឹងយកកូនទៅព្រោះថាឯងទាំងពីរនាក់ហ្នឹងរៀបការយូរហើយអញ្ចឹងគិតគូយកកូនយកអីទៅហើយអារឿងតូបរឿងអីរស់ស៊ីហ្នឹងម៉ែបានទៅសួរគេហើយអស់ហើយតូបគេហ្នឹងទីតាំងល្អខ្លាំងណាកូនតែគ្រាន់ថាតម្លៃវារៀងថ្លៃបន្តិចតែបើសិនជាយើងយកបានមកវាល្អព្រោះថាវានៅក្នុងផ្សារមានភ្ញៀវចិញ្ចោច្រើនអញ្ចឹងហើយយើងលក់ដាច់ខ្លាំងហើយកូនចាម៉ែហេឯងត្រូវតែរៀនគូបន្ថែមវាហ្នឹងឯងធម្មតាធុញសងប់ហ៎ឯតាមមានគួស្អីទៀតអូយហត់តែធុញទៀតម៉ែខ្ញុំមិនមែនដូចបងរ៉ាយនឹងបងរ៉ាយចាំតែតាមតម្លៃរហូតណាណែបាត់មាត់របស់ឯងហើយឯងស្ដាប់យើងណាដឹងតែម្យ៉ាងគឺឯងត្រូវតែរៀនគូបន្ថែមលឺអត់មើលឈឺម៉ែអូយឯងបាត់មាត់របស់ឯងណាដោយសារតែឈឺហ្នឹងហើយស្ដាប់យើងហើយមើលមុខយើងឲ្យច្បាស់ណាចាប់ពីពេលហ្នឹងតទៅណាឯងត្រូវផ្ដោតរៀនមួយមុខគាត់ឲ្យពូកែម៉ោង12ម៉ោង1ម៉ោង2ឯងត្រូវតែរៀនគូរូបហើយនិគីមីឮអេស្ដាប់ឲ្យច្បាស់ណាហើយរៀនឲ្យពូកែហើយឯងត្រូវតែប្រឡងពេទ្យឲ្យជាប់ឲ្យយើងឮទេអារៀលខ្ញុំមិនរៀនទេឯងត្រូវតែរៀនដាច់ខាត
ឺឯងត្រូវតែរៀនឯងអត់មើលបងឯងរាល់គ្នាទេហ៎បងឯងរាល់គ្នាគឺខំប្រឹងរៀនណាគឺរៀនរហូតដល់គេជាប់ណែបងរបស់ឯងគឺរៀនជាប់អីគេជាប់នៅសាលាបច្ចេកវិទ្យាឥឡូវគេខ្លាចជីវិសវករណែហើយបងរបស់ឯងមួយទៀតគឺរៀនជាប់អីគេអត់ណាអាហារឧបករណ៍ភាសាណែឯងត្រូវតែប្រឡងថ្នាក់ទី2ឲ្យជាប់ហើយត្រូវតែរៀនពេកឲ្យជាប់ឲ្យយើងលឺអេខ្ញុំមិនដឹងទេខ្ញុំមិនហ៊ានទេអារៀងអារៀងឯងសាករៀនសោះមកបំពេញត្រូវថ្មមកយើងឯងចាំមើលឯងគាត់តែវាស្ដាប់យើងបន្តិចវាដាច់ខ្យល់ងាប់ឯងហ៎ណែប្អូនឯងគ្មានអ្នកណាគេស្ដាប់យើងដូចតែពួកឯងស្ដាប់យើងទេបាទកំរងហើយចាំបងទិញហើយរ៉ាម៉ែចូលហើយណាបានហើយពិសេសម៉ែបងមកហើយបានហើយចាំបងទៅទៅវិញម៉ែម៉ែទៅសម្រាប់នេះស្មើនឹងហើយម៉ែថាយកនេះយកមកឲ្យឯងហើយបាត់ម៉ែចូលសម្រាប់គឺជាខ្សែកឯងពាក់វាទៅហើយឯងទៅផ្ទះខាងស្រីកុំឲ្យគេថាអាយុប៉ុណ្្នឹងហើយរកអីសោះគ្មានបាយខ្នងមកម៉ែពាក់ឲ្យហើយនេះគឺជាចិញ្ចៀនកូនយកវាទៅពាក់ទៅកុំឲ្យគេថាអាយុចំណាស់នេះថាឲ្យរកអីសោះគ្មានអាទិត្យហ្នឹងកូនត្នេអត់ម៉ែចង់ឲ្យកូនទៅជួបខាងស្រីគេទៅផ្ទះគេតែម្ដងព្រោះខាងស្រីគេគេត្នេអាទិត្យហ្នឹងម៉ែតែខ្ញុំមានសង្ឃឹមហើយហ្នឹងបើឯងមានសង្សារហើយក៏បាយគ្នាទៅឯងត្រូវតែរៀបការតាមអីដែលម៉ែរៀបចំឲ្យឯងឯងមិនឃើញអារ៉ាទេអីគេយកប្រពន្ធតាមអីដែលម៉ែរៀបចំឲ្យផ្ទាល់ដៃឃើញប្រពន្ធគេអត់ចរិតវិយាទល្អចេះទុកចេះដាក់ហើយប្រពន្ធឯងហ្នឹងមកពីណាពីណីពូញបោនៅណាទិសតំបន់នៅណាយើងមិនទាំងដឹងអីផងហ្នឹងម៉ែតែពិសីគេចរិតល្អសឹងអីណាខ្ញុំឆ្លងគេចង់អីអីចុះយើងអត់ស្រឡាញ់ឯងមែនណាហើយបើសង្សារឯងគេច្រឹកល្អណាថ្ងៃណាគេតំណេនាំគេមកជួបម៉ែមកហើយនិយាយចឹងចុះប្រាក់ខែឯងឯងទុកនៅណាមិនបានមិនដែរឃើញយកមកឲ្យម៉ែទុកឲ្យចឹងគឺខ្ញុំសំដាក់ក្នុងកងហ្នឹងម៉ែបើទុកក្នុងកងហើយក៏ទុកទៅប៉ុន្តែទុកលុយក្នុងកងកូនកុំចាយផ្ដេសផ្ដាស់ពេកកូនត្រូវតែចេះសន្សំទុកខ្លះផងព្រោះថាកូនអាយុប្រពន្ធណាហើយកូនមានការងារធ្វើហើយកុំឲ្យថ្ងៃមុខថ្ងៃក្រោយគេដៀលថារកស្អីសងខ្លួនគ្មានបានម៉ែអញ្ចឹងសម្រាប់ទៅយកឲ្យម៉ែត្រឡប់ទៅវិញហើយ
ដាក់ទឹកក្រោយដាក់ទឹកក្រោយទឹកសុទ្ធដាក់ទឹកសុទ្ធដើម្បីគេមកទិញស្រួលយកលួចគេធីណែរៀបអីវ៉ាន់ដាក់ឲ្យមកឲ្យលឿនមកគេតែមកទឿន3 4ដងហើយសក់កញ្ចឹងឯណែសក់ទៅមើលនំកញ្ចឹងធំធំនៅក្រោយមើលអាណាដែលចិត្តអស់តែប្រាប់ក្រុមហ៊ុនគេហើយឲ្យគេយកមកដាក់ឲ្យលឿនមកតែតិចទៀតដល់ម៉ោងលក់ឲ្យមានអីលួចគេហើយម៉េចហើយម៉េចហើយសោះសោះណាប្រាប់ថាគេតេ3 4ដងហើយរកអីអូនជំរាបសួរម៉ាក់ម៉ែម៉ាក់នេះពីស្អីដល់សាញោមម៉ាក ឆ្នាំហើយអញ្ចឹងប្រហែលជាម៉ាក់សល់ទ្រពច្រើនហើយមែនទេម៉ាក់នៅទទួលភៀវឯងដល់ខ្លួនឯងទៅយើងគ្មានពេលវេលាមកអង្គុយស្ដាប់គេជីកឬជីកគោរឿងទ្រពសម្បត្តិយើងឯងអីស្មានហ្នឹងឯងអត់ទៅរៀនទៀតញឹមកាបានទៅរៀនអូញឹមទៅហ្មងទៅខ្លួនចង់ទំទោសទៅកាន់ម៉ែខិនតែខ្លួនធ្លាប់តមាត់ក្បាលរឿងណាក់ម៉ែអញ្ចឹងណាហើយមិនថ្ងៃនេះមិនថ្ងៃគុណមេដាបេដាទេតែខ្លួនចង់ជួយនឹងទឹកទុកមួយទឹកខូចខ្លួនម៉ែអញ្ចឹងហីហើយមកញ៉ុកញ៉ាក់ញ៉ុកញ៉ាក់អញចង់បានទីគេខ្ញុំចង់បានអីម៉ែតែខ្ញុំបាន40ម៉ឺនម៉ែនេះលុយ40ម៉ឺនមកឆ្ងល់ឯងអានឹងលុយយើងឯងយកទៅទិញគេតាមឲ្យទៅប្រកាសក្រុមត្រីបានណាលុយហ្មងຕົកឲ្យយើងអ្នកចាត់ការក្រុមស្ថានការទូលអអាក្រង់មិនដែលបាត់មុខទៅណាបារម្ភមើលថែរសាគុណគឺជាអ្នកម្នាក់ដ៏អង្ចាអឺហេពេលខ្លាចរងខំម៉ាក់ពេលខ្លាចរអ៊ូមុខម៉ាំងតែមិនដែលមានចិត្តស្អប់ម៉ាក់ព្រោះមិនស្ដីថាតែជាសម្ពាធពេលមកស្ដីប្រដៅបែកកាត់ប្រកាសសេរីមកចាំឲ្យខ្លួន